ពេលព្រឹករងកែប្រអីចឹងទៅចូលឌូថែមមួយទៀតមិញបានទៅយប់2 3ល្មមចំឆុងកាហ្វេមួយទៀតមកឃើញថាជាត្រីងយតម្រងហើយនិយាយរួមទៅមន់មិនមែនថាឈប់ហូបទេមន់ព្រៃមន់ព្រៃខ្ញុំនៅតែហូបដែរគាត់ថាបើខ្ញុំចូលចិត្តដាក់ធ្នាក់ដែរនិយាយស្មោះត្រង់ទៅទៅប្រហែលឆ្នាំក្រោយនេះទៅក៏ខ្ញុំរវល់ពេកលែងបានដាក់សង្ឃឹមថាដល់រដូវមន់ខ្ញុំនឹងបានដាក់ធ្នាក់ឲ្យអ្នកដែលបានធ្លាប់តាមតាមវីដេអូខ្ញុំបានស្គាល់ពីការដាក់មន់បែបបុរាណជំរឿនដាក់មន់បែបហ្នឹងវាមិនពាយតាណាទេនិយាយមែនតាថ្ងៃនេះ ខែ ឃើញ 2 ថា ហើយម៉ោងជិត2 10យប់ហើយ ចាំកែបហើយឆ្លៀតបោះតង់អាធំលេងនិយាយថាតង់ធំខ្លាំងតឡើងម្នាក់ឯងឡើងចង់សន្លប់ហើយដោយសារវាធំពេកហើយនេះទិដ្ឋភាពជុំវិញកន្លែងខ្ញុំដេកហើយទេសភាពក្រោយពេលភ្លៀងនេះធំចង់លក់វាចំអាប់ចម្លែកនៅភ្នំជីហើយហុងកាហ្វេហូបម្នាក់ឯងគេលេងសម្រានមកយប់នេះសុទ្ធសម្រានទៀត ដេកលេងមកយប់មួយថ្ងៃនៅក្នុងព្រៃអញ្ចឹងទៅតាមដានសកម្មភាពនឹងទាំងអស់គ្នា សម្រាប់បងប្អូនដែលមានតម្រូវការកម្មង់អវ៉ាន់មកពីប្រទេសចិនអាចជ្រើសរើសរក app DRCB បានដូចខ្ញុំបោះតង់បងប្អូនដល់ពិបាកទេយើងមានតែរូបតង់ហ្នឹងយើងយកទៅ research ទៅតម្លៃគឺនៅលើហ្នឹងបងប្អូនចង់ទិញតម្លៃប៉ុន្មានក៏មានដែរហើយបងប្អូននឹងស្រាប់ហើយអវ៉ាន់ដឹកមកពីចិនតាម DRCB គឺលឿនរហ័សទាន់ចិត្តហើយការប្រសេសទិញមិនពិបាកវាមានដំណាក់កាលរបស់វាដែរតែបងប្អូនតែមាន app DRCB login លេខទូរស័ព្ទយើងចូលហើយការដឹកជញ្ជូនបងប្អូនចង់ទិញតាមកុងតឺន័រឬក៏ចង់ទិញតាមកប៉ាល់វាមិនពិបាកទេឬក៏តាមយន្តហោះហើយបើតាមខ្ញុំឲ្យយោបល់គួរតែទិញតាមកុងតឺន័រដោយសារតែជាឡានអញ្ចឹងក៏រយៈពេល7ទៅ9ថ្ងៃទៅវាមិនយូរទេអវ៉ាន់នឹងមកដល់ហើយអញ្ចឹងមកទិញតាមទូកអវ៉ាន់យើងច្រើនច្រើនយើងអាចទិញតាមទូកបានតែអវ៉ាន់យើងមកល្មមតិចតួចយើងទិញតាមកុងតឺន័របងប្អូនសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាច chat ទៅ page គេផ្ទាល់ក៏បានសាកសួរព័ត៌មានបន្ថែមក៏បានខ្ញុំនឹងដាក់ page របស់ DRCB នៅលើហ្នឹងហើយខ្ញុំដាក់ link នៅក្រោម description បងប្អូន ហើយនេះហើយសរុនសួស្តីក៏ជម្រាបសួរទៅកាន់អ្នកមើលមកដាក់ឌូហើយនេះជាកន្លែងដែលខ្ញុំដេកយប់នេះគឺថាអ្នកដែលគាត់ចូលចិត្តបោះតង់គាត់គាត់ឃើញអូយថាអូអេមិនស្ទើរទេតែអ្នកគាត់មិនចូលចិត្តបោះតង់គាត់និយាយថាយីបើផ្ទះមានក៏មកដេកទៅទៅដេកអីតែកតាព្រៃកតាផ្លៃយកកម្មស្អីលីតង់ផងលីអវ៉ាន់ផងយល់ទៅចំណងចំណូលចិត្តគឺយើងវាខុសគ្នាយើងមិនអាចយកទៅប្រៀបធៀបគ្នាបានទេហើយនេះ គឺជាដើមម្យ៉ាងគេថាដើមប្រាស់ស្វាយើងអាចយកទៅស្លហូបបានប៉ុន្តែនេះអត់កើតទេវាចាស់អស់ហើយយើងអត់អាចស្លហូបបានទេដូចកំពុងតែឃើញអញ្ចឹងហើយដើមដើមផ្ទាល់អ្នកភូមិស្រុកលើក៏គាត់យកស្លប្រហើស្លគោគោម្សៅប្រភេទស្លមកមុខទៀតហើយនឹកឃើញទេសភាពស្អាតមែនតើថតទុកពេលនៅផ្ទះហើយនេះហើយទេសភាពពេលយប់នេះទេសភាពពេលយប់និយាយរហូតដល់ច្រឡំហើយអាហ្គាសនេះគឺស្រួលមែនតើយើងកាត់ភ្លើងបែបនេះឆេះស្រួលអញ្ចឹង ហើយបងប្អូនអាចទៅកំងឬ order បានតែអវ៉ាន់ទាំងអស់នៅលើ DRCB មិនពិបាកទេហើយមុននោះភក្តីគាត់អ្នកឲ្យអវ៉ាន់ហ្នឹងមកខ្ញុំអវ៉ាន់របស់ភក្តីគាត់ទិញមកពីចិត្តដែរអរគុណគាត់មែនតើសម្រាប់ការ support ខ្ញុំរយៈធំមុនហើយក៏មុនអត់ទេអវ៉ាន់ចេះនេះទេគឺភក្តីអ្នកលក់អវ៉ាន់ camping ខ្មែរគោយើងគាត់ support ខ្ញុំខ្លាំងមែនតើអាចថាជាមិត្តជាភក្តិឬក៏ការរាប់អានគ្នាដែរយូរឆ្នាំហើយក៏យើងស្គាល់ចិត្តស្គាល់ថ្លើមនេះក៏យើងអាចស្គាល់គ្នាដល់នេះទៅហើយជូនគាត់លក់ដាច់ច្រើនច្រើនបងប្អូនដោយសារតែ អីទីលាយសម្រាប់អ្នកចូលចិត្តគេងបែបគ្នាច្រើនអ្នកបោះតង់តាមខេត្តមានឡានជិះហ្នឹងអេដាក់មួយផឹងហ្មងទៅកុំឲ្យតាតង់ទូចទូចហើយនេះអឹមដើរទៅចាំកែបកំពុងតែឃើញអញ្ចឹងចាំកែបបកកែបអីខ្ញុំតែឯងអញ្ចឹងទីយប់ខ្ញុំនិយាយមែនណាបើខ្ញុំបោះតង់ខ្ញុំមិនថាខ្ញុំទៅតំបន់ណាទេបើខ្ញុំមកដោះកម្លាំងពីថ្ងៃទេយប់ខ្ញុំមិនងាយដេកតម្រងនិយាយមែនហើយព្រលឹមឡើងត្រូវងើបពីម៉ោង4ទៅម៉ោង5ទៀតដើម្បីបន្តប្លុកអីចឹងទៅប៉ុន្តែវាទម្លាប់របស់ខ្ញុំអី ខែ ខ្ញុំដេកអត់លក់ហ្មងនិយាយរួមទៅ 10យ គឺ ប់ហើយ មានអារម្មណ៍ថាចង់ទៅរកហូបរកត្រីរងកែបរកអីចឹងទៅវាជាចំណងចំណូលចិត្តខ្ញុំទេអញ្ចឹងបើថាខ្ញុំទៅតំបន់ផ្សេងផ្សេងក៏ខ្ញុំទៅបានដេកតែយប់អញ្ចឹងបើថាតំបន់ហ្នឹងអត់មានអីរកសោះអាហ្នឹងបានបានដេកចឹងទៅហើយនេះត្រឡប់មកកន្លែងដេកយើងវិញបានកែប2ដែរហើយនេះកំពុងតែឃើញអញ្ចឹងហើយនេះហើយកន្លែងដេកមានតែប៉ុណ្្នឹងទេហើយទីទៀតនឹងព្រឹករៀបចំធ្វើម្ហូបមួយយ៉ាងដែលឈ្មោះថាស្ងោរជ្រក់អង្កែបហើយចំហូបបែបហ្នឹងខ្ញុំចូលចិត្តតាំងពីក្មេងម្លេះដោយសារតែអ្នកម្ដាយខ្ញុំគាត់ធ្វើឲ្យខ្ញុំហូប នៅពីតូចនៅមួយម៉ែពីតូចកដាព្រៃអញ្ចឹងទៅដាក់អាបកាយបានកែបានអីហ្នឹងគាត់ធ្វើឲ្យហូបហើយជំនាន់ហ្នឹងខ្ញុំចេះដាក់នេះដាក់អឺតាក់មន់អាចុងមន់នោះសុំគេមកត្បូងមកនិយាយដាក់ថាដាក់ទៅនិយាយថាជាប់ច្រើនឥឡូវរុនសួស្ដីព្រឹកមិនភ្លេចប្រាប់សួរជាប់ប្រហែលមន់មិញមែនគឺថាមកត្បូងជាប់3ទៅ4មន់ដោយសារអីអានឹងត្បូងបែបតាក់មន់អាគេធ្វើដូចអានងអញ្ចឹងនិយាយរួមទៅហើយមន់វាមកស៊ីស្រូវខ្ញុំបោកខ្ញុំបែនមួយម៉ែហើយស្ងាត់កដាព្រៃនឹងស្រាប់ហើយមកជាប់អញ្ញាយើងទៅថាមួយឆ្ងាញ់អាមន់ព្រៃកាលហ្នឹងកាលនៅក្មេងចូលចិត្តហូបតែតែធំលែងហូបសត្វព្រៃទៅហើយនេះទិដ្ឋភាពពេលព្រឹករងកែបរអីចឹងទៅចូលឌូថែមមួយទៀតមិញបានទៅយប់2 3ល្មមចំឆុងកាហ្វេមួយទៀតមកឃើញថាជាត្រីងយតម្រងហើយនិយាយរួមទៅមន់មិនមែនថាឈប់ហូបទេមន់ព្រៃមន់ព្រៃខ្ញុំនៅតែហូបដែរគាត់ថា បើខ្ញុំខ្ញុំចូលចិត្តដាក់ធ្នាក់ដែរនិយាយស្មោះត្រង់ទៅទៅប្រហែលឆ្នាំក្រោយនេះទៅក៏ខ្ញុំរវល់ពេកលែងបានដាក់សង្ឃឹមថាដល់រដូវមន់ខ្ញុំនឹងបានដាក់ធ្នាក់ឲ្យអ្នកដែលបានធ្លាប់តាមតាមវីដេអូខ្ញុំបានស្គាល់ពីការដាក់មន់បែបបុរាណជំរឿនដាក់មន់បែបហ្នឹងវាមិនពីតាណាទេនិយាយមែនតាវាមិនទៅបំហិនបំផ្លាញបំហោចស្អីដូចយើងដាក់ទៅលក់អាជីវកម្មទេវារួចវាជាការកំសាន្តស្តៀងការបក់ត្រីដែរហ្នឹងដូចគ្នាញៀនគ្រាន់តែលឺមន់ល្ងាវហ្នឹងមិនបានទេហើយនេះកាហ្វេឡាតេពេលព្រឹកមួយកែវបន្ទាប់មកមើលកែបយើងបាន3យប់មិញហើយកំពុងតែឃើញត្រូវរៀបចំធ្វើវាហើយ GoPro ខ្ញុំហ្នឹងឃើញរៀងអាលុតភ្លឺលុតភ្លឺតិចតិចទេវាខូចបាត់ហើយអានឹងកើតអីទេហើយថតចេញ GoPro ចេះសល់ទូរស័ព្ទកុំអី Vivo បណ្ដោយបាទហើយថតចេញពីទូរស័ព្ទប្លង់នេះនៅពងតែឃើញអញ្ចឹងមួយរយៈចុងក្រោយខ្ញុំថតលើទូរស័ព្ទច្រើនហើយនេះគ្រឿងដែលយើងធ្វើបែបនេះនិយាយរួមទៅហេតុមកថតលើទូរស័ព្ទវាអាចដោះតល់បានហើយអ្នកនរគ្នាថាអត់សួរផងនិយាយទៅអីប្រាប់ទៅកុំឲ្យគាត់ឆ្ងល់ថាខ្ញុំថតលើអីហើយនេះហើយកំពុងតែឃើញរៀបចំដុតភ្លើងបែបនេះហើយនៅក្នុងព្រៃមិនឯងខ្ញុំថាទស្សនភាពបែបនេះតើអ្នកដែលគាត់ធ្លាប់បោះតង់គាត់ជួយ comment មួយតើអារម្មណ៍យ៉ាងណាដែលខានបោះតង់យូរពេលឃើញបែបហ្នឹងអញ្ចឹងទៅហើយម្លគឺត្រូវធ្វើបែបនេះយើងលីងវាឲ្យមានអាហៅកែបនឹងលីងវាសិនហើយបន្ទាប់មកបើយើងយកដាក់ស្លកុំឲ្យវាឆ្អាបខ្ទឹមត្រូវបំពងដាក់ដែរខ្ញុំចូលចិត្តខ្ទឹមបំពងចាក់ចូលស្លហ្នឹងទៅអាហ្នឹងក៏ជាចំណូលចិត្តខ្ញុំមួយដែរដល់ឈ្ងុយឈ្ងុយអាហ្នឹងត្រឡប់របស់ខ្ញុំឯណាបន្ទាប់មកយើងច្របាច់ក្រូចឆ្មាយើងដាក់ម្ទេសដាក់ជីតាមលំដាប់លំដោយអញ្ចឹងទៅបន្ទាប់មកយើងហូបមកអត់មានអីទេមានតែប៉ុណ្្នឹងឯងហើយយើងនៅជួបในវីដេអូក្រោយហើយនឹងក៏អរគុណមែនតើសម្រាប់ការមើលនិងតាមដានហើយអ្នកនរគ្នាថាវីដេអូបង្កាច់យកគ្មានខ្លឹមសារអីសោះនិយាយរួមទៅនេះជាពេលតនេរបស់ខ្ញុំតនេតនេខ្ញុំទៅបោះតង់ថតលេងឬក៏ចង្ការទៅអត់បានថតបោះតង់ដេកធម្មតាអញ្ចឹងទៅវាចំណូលចិត្តដូចខ្ញុំនិយាយអញ្ចឹងផ្ទះមានមិនសូវបានដេកទេពេលខ្លះទៅរកត្រីរកអីដេកបឹងដេកព្រៃដេកដប់អញ្ចឹងទៅវាចំណង់ចំណូលចិត្តដូចខ្ញុំនិយាយអញ្ចឹងអញ្ចឹងវាពិបាកប្រាប់ថាហេតុអីមកត្រូវចូលចិត្តបែបហ្នឹងហើយយើងនឹងជួបគ្នាវីដេអូក្រោយសន្យានឹងត្រឡប់មកមួយវីដេអូថ្មីខ្ញុំអត់ដឹងថតអីដែរចាំមើលសិនឃើញវីដេអូថ្មីដឹងថាថតអីបាទអញ្ចឹងអរគុណជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នា។